ខ្ញុំដើរដល់ខ្លួនឯងព្រោះមរយៈនេះខ្ញុំដូចជាស្ពឹកដៃស្ពឹកជើងសរសៃសសងយឹមមិនដឹងទេចាញ់បងអង្គុយកៅអីនោះទៅភេមអូកៅអីនេះបបសម្រាប់បងចង់ឲ្យអូនមកចុកទេអូមិនចាំបាច់ទេអូនបងញ៉ាំដល់ខ្លួនឯងបានណាចាបង ពិតជាទំនងខ្លាំងណាស់អូនជាអ្នកធ្វើដល់ផ្ទាល់ដែរចាអឺក៏ស្រឹកថ្មីយើងនេះពិតជាឆ្ងាញ់ណាស់អូនបងត្រូវទៅញ៉ាំវាអស់ណាមិនអីទេចាបងពិសាចឹង បងបងចាំមិនដឹងបងលោកប្រុសបងអូបងលោកប្រុសចាំមិនដឹងបងអូបងលោកប្រុសបងចាំមិនដឹងប្រុសបងអើយលោកប្រុសមានអីកើតឡើងណាបងប្រុសបងអូបងចាំមិនដឹងហើយបងដូចជាបងដូចជាចុកក្នុងពោះណាអ្នកស្រីអូ បងលោកប្រាបងលោកប្រាបងលោកប្រាបងអ្នកស្រីដនដនចាំមកជួយប៉ាឯងឆាប់ឡើងឆាប់ឡើងលោកប្រាលោកប្រាចាំមកហើយលោកប្រាបងលោកប្រាបងលោកប្រាបងបងបងលោកប្រាបងដល់ខ្លួនឡើងបងលោកប្រាបងបងដល់ខ្លួនឡើងបង ឲ្យខ្ញុំសុំទោសលោកប៉ាចំពោះរឿងនេះតើអាចចង្រៃណា
ដែលវាហ៊ានធ្វើទាំងធ្វើថោកទាបបែបនេះមកលើលផារបស់យើងអាយចាំតែមើលចុះទេវតាអើយជួយមើលថែរក្សាប្តីខ្ញុំផងចុះក្រោយពេលសងសម្អាតខ្ពះហើយគឺគាត់លែងអីហើយហើយនេះដោយសារតែគាត់មានសភាពទ្រុឌទ្រោមពេកពេលនេះគឺត្រូវឆ្នាំពលទៀតហើយច្បាស់ជាទ្រុឌទ្រោមខ្លាំងហើយញ៉ាំអាហារដែលពើឲ្យបានច្រើនដើម្បីពើសុខភាពរបស់គាត់ធ្វើម៉េចឲ្យគាត់សម្រាកឲ្យបានច្រើនបានលោកគ្រូពេទ្យ